ពេញបោះ ប្រាក់ហូហែ អេត្រប់ពេញបោះម្ទេសចេញផ្លែចេញការផ្លែរួចគួរឲ្យ ចង់ ចង់គួយគុណសុភានិងគ្រួសាររីករាយយ៉ាងខ្លាំងដោយឮអ្នក ពាក្យ ពាក្យ ស សរសើរ រក របស់អ្នកភូមិនឹង ឃើញ ឃើញដំណាំជុំវិញផ្ទះមានពណ៌បៃតង ស្រស់ ស្រស់ ម្យ៉ាង ម្យ៉ាងទៀតដំណាំនេះអាចទាំងនេះអាចជួយដកគត់គង់គ្រួសារសុភាបានមួយកម្រិតដែរ។ អូខេ។